បងបងមិនមែនទេវតានៅឋានកណ្ដាលទេគឺបងមកកប់ខ្លួនជ្រៅពេកហើយបងចង់កំទេចពួកខ្ញុំហ្នឹងតើមិនដែរទេល្អអឯងត្រង់ខ្ញុំក៏ត្រង់ដែរខ្ញុំមិនមែនជាទេវតាស្អីទេចុះបងជួយពួកខ្ញុំអញ្ចឹងតើមានបំណងស្អីទៅឯងចាញ់ដៃហើយខ្ញុំក៏ចង់ដែរខ្ញុំទេតាគេពេញមួយថ្ងៃចង់ក្រអស់ថ្មរលីងតែមិនបានជួយការពិតណាសេនុនិងលីយួយនេះពួកគេបានតាក់ទងសហគ្រាសផ្សេងបង្កើតកម្មវិធីចេញមកជាក្រុមស្អីគេទេហើយម្យ៉ាងទៀតណាចាត់ការនៅគណៈពេលចុងក្រោយបង្កើតការដណ្ដើមកំណត់ពេលដូច្នេះទៅធ្វើឲ្យពួកបងសានេះបង្ការមិនទាន់យើងដឹងហើយតែឲ្យវិញសេនុប្រាប់ខ្ញុំថាគេចង់នាំបុគ្គលិកទាំងអស់ដែលចូលរួមប្រគួនទៅដើរកំសាន្តទៀតផងណាដើរកំសាន្តចង់សពដាពេលសម្រាប់កាងីមិនក៏យកពេលនឹងទៅដើរកំសាន្តទៅវិញមិននឹងខ្ញុំក៏ប្រាប់គេដែរតែគេយល់ថាដើរកំសាន្តកាន់តែមានន័យជាងការប្រកួតទៅទៀតណាដូច្នេះជិះចង់ទៅអញ្ចឹងឲ្យគេទៅជិះបានខ្ញុំដឹងអ្នកចាស់ទាំងអស់សិតតែរួមជាធ្លុងមួយប្រឆាំងជាមួយនឹងខ្ញុំខ្ញុំក៏ដឹងដែរហេតុអីក៏ពួកគេធ្វើអញ្ចឹងតែពួកលោកធ្លាប់មានគិតទេលោក CEO ល្ងងមែនទេគាត់ច្បាស់ជិះមិនល្ងងហើយបានជាគាត់មិនល្ងងក៏ដឹងថាពួកគាត់ទាស់នឹងខ្ញុំដែរចាំមិនក៏ហៅខ្ញុំមកទៀតលោកសង់មកពីក្រៅចេះសុតមុនគ្រប់ថាការទាំងអស់មិនថាល្អអាក្រក់ត្រង់កលិចកលិចក្នុងខ្លួនសិតតែហងសុយិនពួកគេមើលតែបុគ្គលិកលក្ខណៈអាចបង្កាត់តម្លៃអីខ្លះហើយក្នុងនាមជាបុគ្គលិកចូលក្រុមណាដោយធ្វើមនុស្សអញ្ចឹងលោកត្រូវមើលឲ្យច្បាស់អ្នកដែលលោកតាមអាចផ្ដល់អ្វីឲ្យលោកលុយឬក៏សមត្ថភាពវេទិកាឬក៏ឱកាសសំដីនាងខ្ញុំស្ដាប់ទៅដូចជាមានន័យអូសទាញណាសេជីការប៉ិនចាប់ពីសម្ភារចូលដល់ធ្វើការខ្ញុំអាចដំណើរលោករហូតពីព្រោះលោកឆ្លៀវវៃហើយចង់រីកចម្រើនតែលោកមកដល់ភ្លាមមិនទាន់ធ្វើការអីផងក៏បញ្ញាក់មានប៉ាក់ពួកសំបីតែប៉ាក់ពួកដែលលោកចូលរួមក្រហមឬខ្មៅលោកមើលមិនច្បាស់ផងលោកឈានជើងចូលតែម្ដងតែលោកគ្មានគ្រឹះក្នុងក្រុមប៉ាក់ពួកនោះទេដូច្នេះត្រូវគេចាត់ទៅជំរំស្ត្រីកិច្ចការស៊ើបស្ថានភាពស្ត្រីទើបអាចចាត់ឲ្យលោកធ្វើលោកមានធ្លាប់គាត់ទេចង់ក្រៃមិនថាអ្នកណាចាញ់ឬឈ្នះលោកនៅតែជាផ្សែងកំភ្លើងហើយខ្ញុំដឹងខ្ញុំក៏មិនចង់អញ្ចឹងដែរម្ល៉េះហើយផ្នែកចូលក្នុងអង្គក្រុមលក្ខមិនគួរខ្លាចទេគួរខ្លាចនោះគឺនៅក្នុងអង្គហើយយល់ថាល្អទៀតជីជីឆ្លៀតឥឡូវលោកមិនតាន់ត្រូវឆ្នាំខ្លាំងគាត់ទៅគិតមើលបានច្បាស់ទេហេនេះជាការស៊ីតើខ្ញុំជាអ្នកចេញលុយនេះមករៀនខ្ញុំមួយសន្ទុះធំហើយធ្វើឲ្យខ្ញុំទទួលបានខ្វល់ច្រើនទៀតអញ្ចឹងបានទុកខាងខ្ញុំមិនបង្រៀនសារអត្តបញ្ញត្តិនោះទេបើចង់ចេញលុយចេញឲ្យច្រើនតិចទៅតែខ្ញុំកាហ្វេមកកែឲ្យលីយួយអត់បញ្ហាទេកាពូឈីណូដាក់ម្សៅទៅដោះកូឲ្យច្រើនដឹងហើយឯងធ្វើយ៉ាងម៉េចហ្នឹងក្រែងដឹងថាតែឈ្នះហើយមិនក៏ចាញ់ទៅវិញមែនទេបញ្ហានោះណាគឺស៊ីនុនឹងកលិចកលខាំងណានៅគណៈចុងក្រោយទើបលទ្ធផលការងារផ្ទុះឡើងគេស្មានថាកំពុងតែប៉ុណ្ណឹងសេព្រះហើយខ្ញុំបានឲ្យបងសានទៅទិញទំនិញហើយប៉ុន្តែធ្វើមិនទាន់ទៅនាយកាអីព្រះអើយឱកាសល្អយ៉ាងនឹងมันខុសទេនាយកាមិនដឹងទេស៊ីនុមកអញ្ជើញបងហ្វានទៀតផងហើយក្រុមផ្នែកលក់ទាំងមូលណាកំពុងតែជប់លៀងរឹកពីដែរគេត្រេកអព្រះហើយគេស្មានថា DO គឺជាបងធំ
នេះមានរឿងអីហ៎នៅក្រុមហ៊ុនមានស្រីគួរឲ្យស្អប់ដណ្ដើមការងារខ្ញុំដណ្ដើមលទ្ធផលរបស់ខ្ញុំហើយនឹងដណ្ដើមសង្សាររបស់ខ្ញុំម៉ែមិនអាចទេដឹងក្រែងជឿជឿថានៅនឹកសង្សារចាស់ឈ្មោះស៊ីវអ៊ីនោះអីគឺស៊ីវអ៊ីអញ្ចឹងហើយអម៉ាក់និយាយខុសហើយនិយាយខុសហើយម៉ាក់សម្ដីមនុស្សប្រុសម៉ាក់ជឿដែរស៊ីវអ៊ីគ្រាន់តែជាលេសទេខ្ញុំសួរម៉ាក់ថ្ងៃណាមួយម៉ាក់ស្លាប់ទៅប៉ានៅម្នាក់ឯងបានដែរអេនេះអ៊ីអៃអៃអឺកូននេះវើយនិយាយស្ដីយ៉ាងម៉េចហ្នឹងខ្លួនឯងជួបនឹងបញ្ហាមកចឹកកំហឹងលើពួកយើងអេកុំកាច់ដាក់កូនស្រីអីអារម្មណ៍គេមិនល្អបានមិនចេះកំហឹងលើខ្ញុំចេះកំហឹងលើអ្នកណាមកពីអូនធ្នោមគេពេកម៉ានីបើជារបស់ឯងមិនបាច់ដណ្ដើមទេបើមិនមិនជារបស់ឯងដណ្ដើមក៏អត់ប្រយោជន៍ដែរបើនៅតែពាក់ព័ន្ធជាមួយនឹងប្រុសដែលមិនស្រឡាញ់ឯងនោះដល់ធ្វើខាត់ពេលវេលាទេដាក់ចិត្តទៅលើការងារវាល្អជាងណាបើភ្លេចគេចោលទៅឯងនៅមានហ៊ុននឹងមានភាគហ៊ុន 25% នៅក្នុងក្រុមហ៊ុនដែរអ្នកណាចង់បានភាគហ៊ុន 25% នោះខ្ញុំមិនខ្វះលុយទេខ្ញុំខ្វះស្នេហាឯងនេះអុយមើលកូននេះចុះទាំងអស់គ្នាមើលតើការប្រកួតលើកមុនគ្រប់គ្នាមិនពួកវីទេបើមិនអញ្ចឹងពួកយើងប្រកួតអច្ចស្ដែងនាយពីវិន័យតើមានអីប្រកួតសាមញ្ញណាបែងចែកភាគីវីលោកហើយនឹងការពារតុងជ័យក្រហមដាក់នៅលើមូលដ្ឋានភាគីការពារភាគីវិលុកភាគីណាដែលដើមបានតុងជ័យក្រហមដាក់នៅលើយុទ្ធសាស្ត្រប្រើយុទ្ធសាស្ត្រណាក៏បានដែរហើយត្រឡប់មកមូលដ្ឋានខ្លួនឯងវិញដោយសុវត្ថិភាពអ្នកណាចាត់លើខ្សែចាត់ទុកថាស្លាប់លើកដៃដាក់លើក្បាលចាប់ដាំទៅជុំទី1ក្រុមបងសានការពារលេយួយនាំក្រុមវៃលុកចាប់ដាំពង្រីគ្នាទៅតែមិនណាធ្លាប់លេងល្បែងហ្នឹងមើលទៅស៊ីយួយក៏ដឹងថាជើងចាស់ដែរត្រូវហើយពួកយើងមិនដែរលេងទេម៉ែហ្នឹងល្អអញ្ចឹងប្រកួតមួយជុំទៀតលើកនេះថាបដូរក្រុមដូរភារកិច្ចគ្នាឯងក៏មកបញ្ជាផ្ទះដែរមើលពួកយើងបាញ់ទៅមកទៅគឺគ្មានន័យអីទេយើងទៅផ្នែកជាងគេគឺឯងនឹងហើយសំបកក្រៅមើលទៅថ្លៃថ្នូរណាស់តែខាងក្នុងវិញអាក្រក់តែម្ដងក្នុងលោកនេះគ្មានអ្នកណាអាក្រក់ជាងនាងទេមើលឲ្យច្បាស់ខ្លួនឯងទៅចាំជាងបាញ់ប្រន់ជាមួយនាងនាងមិនប្រកាសថាជាគូប្រជិតជាមួយខ្ញុំទេបើឲ្យនាងគាត់កលែងខ្ញុំក៏មិនប្រកាសថាដូចខ្ញុំដែរត្រូវសាកមើលទៅដឹងបានអញ្ចឹងលើកនេះខ្ញុំលីយួយខៃស៊ីមេហ្វៃហ្វៃពួកខ្ញុំមកក្រុម4នាក់អ្នកនៃសេសាល់ឲ្យទៅក្រុមនាងទាំងអស់ពួកនាងវាយលុកពួកខ្ញុំការពារអ
បាយបាញ់មនុស្សពិតមិនត្រឹមតែប្រកួតកម្លាំងបាយទេនៅមានកម្លាំងចិត្តទៀតក្នុងការប្រយុទ្ធមិនត្រឹមតែប្រយុទ្ធនឹងខ្លួនឯងទេត្រូវផ្ដោតលើដៃគូផ្ដោតលើគូប្រយុទ្ធទុកចិត្តនឹងស្របតាមទៅជាគន្លឹះសំខាន់នៃភាពជោគជ័យឆ្លងតាមការប្រកួតលើកនេះលទ្ធផលការងារពួកនាងសប្តាហ៍នឹងចិត្តបានខែមុនមួយខែពេញហើយមែនទេការបរិវត្តខ្ញុំចង់និយាយក្នុងអាជីពអត់មានស្ត្រីទេមានតែកលដៃចុងក្រោយឲ្យតែប្រឹងជាមួយគ្នាគ្រប់យ៉ាងសុទ្ធតែអាចទៅរួចយើងមកវិញហើយមកកាន់តែម្នាក់ឯងអេណាប៉ាម៉ាលោកតាលោកយាយទៅលេងផ្ទះញាតិមិត្តហើយខ្ញុំទុកបាយឲ្យអ្នកមីងអ្នកមីងញ៉ាំបាយហើយណែញ៉ាំមិនកើតទេហើយចឹងឯងបញ្ចុកយើងមកអីយ៉ាបើចង់ឲ្យគេបញ្ចុកឆាប់រកសង្សារម្នាក់ទេមិនមែនមួយថ្ងៃមួយថ្ងៃសម្លឹងមើលភ្នៀវលើភ្នំតកកនឹកតែម្នាក់ឯងទេអញកំរអ៊ូបានទេកំរបានយាយឯងមិននៅណាអញអាចទៅជែកយើងបានស្ងំតិចទៅបានទេត្រូវឲ្យអ្នកមីងអ្នកមីងចាំការសន្យារបស់អ្នកមីងដែលខ្ញុំជាអ្នកសើបទេអ្នកមីងត្រូវតែបំពេញបំណងប្រាថ្នាខ្ញុំឯងណែនិយាយទៀតទេយើងមិនតានិយាយភារកិច្ចឯងសម្រាប់យ៉ាងម៉េចទេយើងឲ្យឯងទៅសើបការណាណាឲ្យឯងទៅតែងខ្លួនឯងទៅតែអាយុប្រមាណផាត់មុខចាញ់មកដូចខ្លាឃ្មុំចាំលះបង13អ្នកមីងនឹងណាមីងនៅបន្ទោសខ្ញុំទៀតទេខ្ញុំអាចធ្វើជាបងប្អូនគ្រួសារស៊ីសម្លាំងចិត្តស្និទ្ធឬក៏អត់បានគ្មានធំគ្មានតូចទៀតឯងជឿថាយើងនេះផ្ញើរត់ថាដែលឯងផាត់មិនស្អាតក្រៅឲ្យប៉ះមកឯងមើលទេអេម៉ាក់ខ្ញុំកំពុងតែថតតោដំរីនៅអាហ្វ្រិកផាត់មុខផាត់មាត់ក្រាស់ជាងខ្ញុំទៅទៀតប្រហាក់ប្រហែលប្រជាពលរដ្ឋនៅតំបន់នោះត្រូវការឲ្យខ្ញុំថតរូបមើលទេអ្នកមីងអ្នកមីងមិនអាចកន្លះសម្ដីបានទេណាអ្នកមីងជានាយិកានៅ CO អ្នកមីងត្រូវតែនិយាយឲ្យបានមាត់ចត់ណាអ្នកមីងមិនគោរពសម្ដីអញ្ចឹងបុគ្គលិកធ្វើមិនជឿមីងទេម្យ៉ាងទៀតក្តីប្រាថ្នារបស់ខ្ញុំតូចទេបានបាននិយាយប្រាប់យើងមកពួកឯងលេងឈួតពេកទេដឹងក្រំតែសម្ដែងជាតួអង្គតើប្រាខ្លាំងខ្លាយបានហើយមិនបាច់ប្រាមែនទេខ្លាំងខ្លាយគឺមិនកើតទេអ្នកមីងត្រូវជួយរកឲ្យបានណាខ្ញុំបញ្ញាប់ប្រាប៉ិនប្រាគេណាស់ណោតែទៅចាក់ទឹកក្តៅឲ្យយើងមកចាក្រាន់តែប្រើពេលវេលាចាក់ទឹកគាត់កេងបានមើលទៅហត់ហើយកូននេះពេលធ្វើការប្រឹងខ្លាំងពេកថាតែមើលចរិតគេដូចជាអ្នកណាច្បាស់ជាមិនដូចបងទេលោកតាលោកយាយឈប់និយាយទៅស្ងាត់មាត់បន្តិចទៅសួស្តីណែតាបាត់ម៉ាស់ស្អីទាំងព្រឹកបែបហ្នឹងប៉ាមិនដឹងទេស្រីលើសអាយុ30ត្រូវបាត់ម៉ាស់រាល់ថ្ងៃដ
ដល់ចុះហើយរួចហើយញ៉ាំហើយពេលព្រឹកអាចាទៅក្រៅទេបាទខ្ញុំយកមេទួយយកទៅចាក់វ៉ាក់សាំងអេមកនេះសិនមកយើងមានរឿងចង់សួរឯងរឿងដែលពួកគេប្រកួតគ្នានោះណាយើងបានដឹងហើយលទ្ធផលការងារក្នុងពេល3ថ្ងៃនៅហាងថ្មីគឺ 286,000 គឺនាយកាថ្មីនោះធ្វើហើយឯងជួលអ្នកផ្សេងឲ្យទិញតំណែងគេអត់ទេអត់មែនទេអត់មែនដល់ហើយគិតចង់ធ្វើអញ្ចឹងគឺព្រោះជាស្ដែងបើសិនជាគិតតាមយុទ្ធសាស្ត្រខ្ញុំត្រូវការគេឈ្នះប៉ុន្តែលទ្ធផលហ្នឹងគេធ្វើចេញមកដល់ខ្លួនឯងទេបើតាមឯងនិយាយម្នាក់នឹងពិតជាមានសមត្ថភាពនាំអ្នកថ្មី3នាក់អាចធ្វើបានលទ្ធផលបែបហ្នឹងនៅហាងថ្មីក្រាន់បើក្រាន់បើម្នាក់នឹងឯងត្រូវប្រាប់ពីឲ្យបានល្អខ្ញុំដឹងប៉ុន្តែឯងក៏ត្រូវប្រយ័ត្នតិចដែរពីព្រោះយើងយល់ថាមនុស្សមានសមត្ថភាពយ៉ាងហ្នឹងឯងថាតើមើលចៅធានឆឹងមិនក៏ងាយស្រួលឲ្យគេលាឈប់យ៉ាងចឹងព្រឹកដូចគេធ្វើយើងឃើញនឹងផ្នែកគ្រប់គ្នាហាញថាប្រយ័ត្នតិចចំពោះក្រុមហ៊ុនឥឡូវគេផ្ដល់ចំណុចធំណាស់ហេតុអីក៏ចាប់ផ្ដើមសរសៃគេនៅពេលនេះបានហើយបានហើយទុកធម្មសរសៃច្រើនហើយតែមកបារម្ភជារឿងធម្មតាចំណែកឯងវិញណាឲ្យតែមករំលឹកពីនាងនឹងម្ដងណាឯងតែងតែជាចេះមិនឯងបារម្ភពីគេម្ល៉េះអត់មានទេចាចាតិចលោឯងខ្ញុំមិនទេម៉ាក់ខ្ញុំយកមីតួយកទៅចាក់ថ្នាំហើយម៉ានីឯម៉ានីឯងត្រូវតែប្រញាប់ហើយពេញចិត្តអាហ្នឹងហ៎ចាវាមិនខំទេកំភៃអីវាមិនខំទេណាមែនហើយមែនមែនឲ្យខ្ញុំមើលមើលម្យ៉ាងទៀតវាមិនពឺទេមិនអីទេមែនហើយអាយ៉ាជន់ពាកស្អីគេមិនក៏ខ្មៅខ្លាំងម្ល៉េះណោះអើយអើយមិនអីទេអាយ៉ាជន់ទៅអាយ៉ាជន់ណាអីរួយហើយអត់ក៏មិនអីទេខ្ញុំខ្លាចពស់ខ្លាំងណាស់យកចាញ់តៃយកចាញ់តៃខ្ញុំសមន្តនាងស្អីក៏មិនខ្លាចណាប្រធានាធិបតីម៉ែធ្លាប់ថាបើចាញ់ជាមួយមេឃដីនឹងមនុស្សសប្បាយខ្លាំងណាស់មិនបានថាបើចាញ់ជាមួយពស់ថ្លាន់ទេពស់ថ្លាន់ស្អីគេទៅប៉ុន្តែក្នុងខ្លួននាងអ្វីដែលខ្លាំងជាងគេប្រហែលជាមាត់ហើយថាឲ្យសម្រាកមកធ្វើអីមិនមែនចាំខ្ញុំទៅធ្វើការទេអេខ្ញុំជាមនុស្សណាទោះជាម៉ាស៊ីនក៏ត្រូវចាក់សាំងថែទាំដែរតម្រាំទៅស្រីទិនខ្សែដូចជាខ្ញុំលោកគឺហួងសេយិនឬក៏ជើប៉ាភីលោកសិនតើអង្គុយខាងលើមួយភ្លែតទៅខ្ញុំរៀបចំកាហ្វេឲ្យលោករួចហើយអឺបន្តិចទៀតចាំចាក់វ៉ាក់សាំងរួចចាំខ្ញុំទុកមីតូឲ្យលោកវិញមៃតួ
ឆ្មារបស់ខ្ញុំខ្ញុំយកវាមកចាក់បសាំងត្រូវត្បិតតែខ្ញុំមិនជាចៅថាពីតែនាងប្រកាសជាមិនមែនស្រីទុនខ្សែស្អីណាពីពីដែលនាងចាំបាញ់នឹងគេហៅថាមាសបណ្ឌមាទុកថាវាមានពឺខ្លាំងជាងក្នុងចំណោមពីពីបើត្រូវវិខំនាងច្បាស់ជាមករកខ្ញុំសុំច្បាប់មួយឆ្នាំទៀតផងពីងពីងចិញ្ចឹមក្រាញ់គ្មានពឺហីអ្នកមិនដឹងមិនខ្លាចមែនថ្ងៃក្រោយរបស់ដើមមិនដឹងច្បាស់ដៃខាងកុំយកដៃទៅប៉ះណាស់នាងចង់ធ្វើនឹងប្រហែលជារៀងខ្ចោលកំសិលខ្ជិះខ្ជាយណាស់ខ្ញុំចង់សាកមើលមើលវាមានពឺឬមួយក៏មាត់លោកមានពឺអេអេលោកនេះលោកចាប់ហើយដូច្នេះលោកក៏ហក់ខ្ញុំទេត្រូវឬអត់ឧបមាមាននោះច្បាស់ជាគ្មានពឺទេមាសបណ្ឌមាខ្ញុំតែខ្វល់វាមានស្អីចាំមកខ្ញុំត្រូវពឺវាលោកក៏រត់រួចដែរអោយជួយ刚刚好了，你再坐一会儿，那个条形玩具给您带上。好呀，谢谢。小梅朵，好可爱啊！其实，我还从来没有见过你这个样子，很温暖，很阳光。感觉很柔和的样子，为什么平时都是冷冰冰的板着脸，让人觉得很难亲近啊？嗯，对了，这次香港 PK 的事情你处理得很好，想要什么奖励？啊，还是要聊工作了，对吗？不用了，这本来就是我应该做的。还是要，毕竟你来到迪欧之后，对公司对我帮助都很大，想要什么？不用你提醒我，我也很清楚你我的身份关系。我知道你是我的老板，我只是你的员工，你放心，我不会僭越的。我没有这个意思。你这个人真的是很不会聊天，本来挺开心的，破坏气氛。好吧，那我们聊点开心的。有你爷爷的什么名字？他叫马德伯来的。切，马德伯不接。哎。បានលោកពិតជាចង់ឲ្យរង្វាន់ខ្ញុំមែនអញ្ចឹងខ្ញុំយកហើយត្រូវការទៅខ្ញុំត្រូវការលោកត្រូវការឆ្មាលោកបីទួអញ្ចឹងខ្ចីប្រាសិនខ្ញុំច្បាស់ជាសារលោកវិញហើយទៅក្មួយស្រីខ្ញុំទៀមទៀខ្ញុំចូលឆ្មាមើលក្បាលឲ្យគេដើម្បីយកទៅសម្ដែងតួអង្គសម្ដែងតួអង្គលោកដឹងទេឥឡូវខ្ញុំខ្ញុំចូលចិត្តណាស់សម្ដែងតួអង្គជាសត្វមិននឹងខ្ញុំមើលឆ្មានៅហាងសត្វចិញ្ចឹមបើមិនតូចពេកគឺយ៉ាងណាមិនរវាគួរឲ្យស្រឡាញ់ដូចជាមេតួដូច្នេះខ្ញុំខ្ចីទៅតែ3ថ្ងៃទេធានាថាសងលោកវិញកំបារំខ្ញុំនឹងល្អចំពោះវាបើវាជ្រើសរំតែមួយសរសៃចិត្តក្រែងខ្ញុំធ្វើបុគ្គលិកលោកទៀតចង់ធ្វើបុគ្គលិកខ្ញុំយ៉ាងហ្នឹងអឺខ្ញុំក្រាន់តែឧទាហរណ៍ទេអ្ហ៎អាខ្ញុំខ្ចីទៅបានឬអត់
ម៉េចទៅមើលបច្ចេកទេសខ្ញុំណាកំប្រួយខ្ញុំនឹងល្អដាក់វាដោយល្អដាក់ថការខ្ញុំអញ្ចឹងល្អដាក់ថការបាននាងមកធ្វើឲ្យវាស្លាប់ទេធៀបចម្លែងលោកសិនរួចរាល់ហើយអរគុណណាតាមបាយថ្ងៃត្រង់ហើយតាពួកយើងញ៉ាំអីទាំងអស់គ្នាទៅជាមួយខ្ញុំទៅណាខ្ញុំបើភោជនីយដ្ឋានជប៉ុនថ្ងៃត្រង់នេះឆ្ងាញ់ណាស់ណាមកទៅជាមួយខ្ញុំអាប្រសើរណាស់ហើយបានហើយកុំអស់ចាពេកតោះទៅជាមួយគ្នាទៅអញ្ចឹងមិនតែទេពួកលោកតែចាស់ខ្ញុំខ្ចប់បាយមកបាទអញ្ចឹងខ្ញុំទៅសិនហើយណាញ៉ាំរួយហើយយកត្រីមកពេញមួយចានច្បាស់ណាស់ពេលកម្ដៅរួចហើយនៅសល់តែកន្លះចានអ្នកណាគេក៏អន់ចរិតម្ល៉េះហ៊ានលួចត្រីយើងស៊ីហើយក្រុមហ៊ុនឥឡូវអ្នកថ្មីច្រើនណាស់តែម្នាក់ៗសុទ្ធតែល្អទេមែនហើយអេតាមខ្ញុំស្មានគឺសៀវឈីនោះមិញនឹងពេលខ្ញុំមកគេប្រញាប់ចាក់ចេញទៅយ៉ាងចម្លែកប្រកាសជាគេហើយអេឯងធ្វើស្អីហ្នឹងហើយអ្នកគ្រូយូពេលកំដៅមហុំអ្នកគ្រូមិនគ្រប់មហូបទេហើយមហូបរបស់អ្នកគ្រូខ្ទាតពេញហ្នឹងគឺខ្ទាតពេញមីក្រូវ៉េវទាំងអស់ខីបានបានគេចិត្តល្អគេខំជូតសម្អាតឲ្យបងផ្ទុយទៅវិញគឺបែរជាចាត់ប្រកាន់គេអ្នកទាំងពីរម្នាក់កាន់ហេរញ្ញវត្ថុម្នាក់ទៀតកាន់ខាងរដ្ឋបាលសិទ្ធិការយល់ច្រឡំទេគឺយល់ច្រឡំទាំងអស់ជីបានបានជាបុគ្គលថ្មីរបស់ក្រុមហ៊ុនពួកយើងសិតតែឆ្លងជំហាននឹងមកជួយគេបានជួយទៅបើជួយមិនបានទេកុំជន់ពលិចបានទេមាននីតិការស៊ីធ្វើខ្នងនាងល្អណាស់ណោះអស់ចានឹងជួយទៀតទៅជួយទៅតោះពួកយើងបោះចោលទៅបងលេជួយអរគុណបងហើយដើម្បីខ្ញុំប៉ះពាល់ពួកគេហើយអាយ៉ាប៉ះពាល់មិនប៉ះពាល់ស្អីកុំទុកក្នុងចិត្តអីណាកុំខ្វល់នឹងពួកគេអូហើយចប់ហើយលើកនេះចប់ហើយអើយចប់ហើយ
យឺតៗ CEO ចាំពេលល្មមតរៀបចំផាតមែនដែលនៅតំបន់ជីងអានឬហើយប្រគល់កូនសៅឲ្យយើងនឹងស្ដាប់បានចាអើតាលោកយកធ្វើអីលោកយកធ្វើអីទៅណោះចាប់ហើយចាប់ហើយខ្ញុំបង្កគ្រូហើយប៉ាប៉ាអ្នកគ្រូជួយជៀនប្រធានហេរ័យវត្ថុមិនក៏ឯងដឹងមិនណាអ្នកគ្រូជួយជៀននៅកន្លែងខ្ញុំបើបាច់ប្រហែលជា20នាទីបើបាច់មិនឈប់ទេថាកូនចាស់ខ្ញុំអានក្នុងធ្វើបាបគេមិនគោរពចាស់ទុំមិនគោរពរៀមច្បងរអ៊ូរទាំមិនអស់ពាក្យទេជាកំហឹងលើខ្ញុំទាំងអស់នឹងណាដឹងទេម្នាក់ហ្នឹងចិត្តចង្អៀតពេកហើយដឹងថាគេចិត្តចង្អៀតនៅប៉ះពាល់គេទៀតខ្ញុំមិនមែនប៉ះពាល់គេទេពេលបាយថ្ងៃត្រង់ថ្ងៃមិញខ្ញុំនិយាយចំនួនវ៉ាន់វ៉ាន់ប្រមាណម៉ាត់ទេម្យ៉ាងទៀតពួកគេធ្វើបាបមនុស្សច្បាស់ណាស់ពេលតែឃើញហើយមិនអាចនិយាយទេគេຕົកក្នុងចិត្តហើយអញចាំមើលគេកំគួនអញហើយណ៎ហើយចាស់ខ្ញុំមិនប៉ះពាល់គេទេគេស្អីក៏មិនល្អចំពោះខ្ញុំដែរខ្ញុំក៏ឃ្លៀលុយគេដល់ណាក៏ពិបាកម្ដងនឹងដែរទឹកមកគេធ្វើដាក់ខ្ញុំចេញនិចសំណាងដៃគ្រឿងក្នុងខ្ញុំវាអត់មានន័យខំអីផ្ទុះចេញមកបាត់ទៅហើយមិនចឹងទេខ្ញុំច្បាស់ជាធ្វើឲ្យគេខឹងផ្ទុះសួតចេញមកជាមិនខានគេនិយាយដាក់ខ្ញុំថាមិនណាត់មុនឥឡូវគ្មានលុយសុទ្ធភ្លាមៗទេហើយគេឲ្យខ្ញុំទៅយកសាច់សាច់នោះទៅយកវិក័យច្បាស់មកទៀតអើយតម្រាំតែបានលុយខ្ញុំវិញសងចាំដល់អាទិត្យក្រោយឯណាអ្នកណាមិនតែប៉ះប៉ះតែប៉ះប៉ល់គេជាអ្នកណាគេជាប្រធានហិរញ្ញវត្ថុទេវតាទ្រព្យរបស់ DO ឯងគិតមើលលើនៅទៀតគុំឯងហើយថ្ងៃក្រោយឯងដឹងដៃគេមិនខានអើយគិតមិនទេកំរំព្រោះមនុស្សបែបហ្នឹងខ្ញុំមានវិធីចាត់ការខ្ញុំដឹងថាឯងមានវិធីហើយមានវិធីឯងមកណាមកនេះមកនេះតើបានន័យថាថ្ងៃក្រោយលុយផ្នែកលក់ប្រមូលមកវិញមិនខានប្រមូលឲ្យផ្នែកហិរញ្ញវត្ថុគេចាត់ការខ្ញុំឥឡូវខ្ញុំបានចាប់ផ្ដើមផ្នែកលក់នៅសៀងហៃហើយក៏ដល់ពេលខ្ញុំធ្វើសកម្មភាពមិនមែនធ្វើសកម្មភាពទេគឺវាយឆ្មក់ផែកគត់ឯងក៏ដឹងដែរផ្នែកលក់មានបញ្ហាធ្ងន់ធ្ងរយ៉ាងណាតំណែងបញ្ចេញទៅឲ្យលុយអត់ឃើញប្រមូលបានមកសក្តិធម្មប៉ុណ្ណាក៏ទប់មិនជាប់ដែរជើងខ្លាំងទប់ទល់មនុស្សដូចជាពួកគេប្រយោជន៍គឺសំខាន់បំផុតសាច់ឈឺសាច់គឺស្វាងហើយហើយសង្ឃឹមចឹងចាស់ខណៈនេះខ្ញុំមានអារម្មណ៍ទៀតហើយកាលនោះពេលដែលពួកយើងនៅឡានចិនកន្លែងដែលលោកចៅមនុស្សដូចជាលោកចៅថាយ៉ាងម៉េចគឺអញ្ចឹងត្បិតតែរឿងរូបផ្ដាច់ការតែយ៉ាងហោចណាស់ក៏ឡានចិនកាលនោះក៏មានរឿងច្រើនអញ្ចឹងដែរថាមើលមែនឬក៏អត់តែអ៊ីអូចិននេះមនុស្សពិតជាល្អហើយគ្រាន់តែរឿងផ្ទៃក្នុងពិតជាច្រើនពេកហើយជាបុកច្បល់ពេកហើយខ្ញុំពិតជាមិនដឹងថាអ្នកណាល្អឬអាក្រក់ទេលោកសិនក៏មានទុកលំបាករបស់គេដែរឯងគិតមើលគេជាមនុស្សចាំខ្លាំងខ្លាម្នាក់ក្រុមហ៊ុនតែជាអញ្ចឹងគេអាចមិនបារម្ភទេម្យ៉ាងទៀតនៅលើគេមានម្ដាយគេគ្រប់គ្រងអ្វីក៏ដែរត្រូវឲ្យម្ដាយគេជល់ព្រមត្រូវគិតដល់ម្ដាយគេហើយណ៎ហើយចុះរឿងក្រុមហ៊ុនកាន់តែច្រើនកាន់តែផ្ដល់ឱកាសឲ្យពួកយើងលុតដំនិងលូតលាស់ក៏ទុកជារឿងមួយដ៏ល្អដែរបាទធំមើលរបាយការណ៍ផ្នែកលក់ហើយឬនៅទើបមើលរួចតណ្ណ័យល្អពេកហើយហាងទាំងអស់នៅឯសៀងហៃផលិតឡើងដល់ 60% និងមាន10ហាងទៀតណាផលិតផលទ្វេដងបើបែបនេះតទៅទៀតណាពួកយើងយករបាយការណ៍ឲ្យអ្នកដាក់ទុនមើលទៅ
ចំណុចសំខាន់តមកទៀតគឺផ្សព្វផ្សាយទូទាំងប្រទេសតែម្ដងពិបាកបន្តិចហើយបើផ្សព្វផ្សាយទូទាំងប្រទេសណាត្រូវឆ្លងកាត់ដំណាក់កាលនេះនាយកាអ៊ីមិនចឹងទេក្រៅស្របក្នុងប្រឆាំងពួកយើងមានតែស៊ីនូម្នាក់ទេទោះគេស្លាប់ក៏ប្រែស្ថានភាពកើតដែរលោកស៊ីអូស៊ីនូហៅលីណាននិងជូជិនទៅប្រជុំនៅបន្ទប់ទី3អញ្ជើញលោកឲ្យទៅចូលរួមដែរបាទខ្ញុំទៅហើយបាទស្រី3នាក់នឹងមកប្រជុំគ្នាទៅយើងប្រជុំច្បាស់ជាគ្មានរឿងល្អទេខ្ញុំមិនទៅទេកាត់ប្រាក់ខែឯងគ្រប់គ្នាមានបញ្ហាអីអាចលើកចេញមកបានពួកយើងពិភាក្សាគ្នាកាត់ចោលទាំងអស់នៅរង្វាន់នៃតំណែងផាត់កំណត់រួចហើយឲ្យទៅផ្នែកហិរញ្ញវត្ថុនេះដូចជាយករង្វាន់នៃផ្នែកលក់ឲ្យទៅផ្នែកហិរញ្ញវត្ថុគ្មានហេតុផលពេកហើយចម្រាស់បញ្ជីមិនមែនជាការងារផ្នែកហិរញ្ញវត្ថុស្រាប់ទៅហើយមិនរួមការងារផ្នែកហិរញ្ញវត្ថុកន្លងមករ៉ាប់រងការងារបន្ថែមត្រូវតែបានរង្វាន់តាំងពីក្រុមហ៊ុនបង្កើតដល់ឥឡូវនេះការងារបន្ទិនប្រមូលប្រាក់នៃតំណែងលើថ្ងៃពីដើមមកផ្នែកហិរញ្ញវត្ថុជាអ្នកធ្វើនេះជាទូនាទីពួកគេមិនចាំបាច់ឲ្យរង្វាន់ស្អីនោះទេខ្ញុំយកថានាយិកាស៊ីដូចជាលើហើយខ្ញុំសូមនិយាយប្រមាណម៉ាត់ខ្ញុំយល់ថានេះនិយាយមិនត្រូវទេដើមឡើយក្រុមហ៊ុនយើងសហការគ្នាគ្រប់គ្រងផ្នែកលក់និងផ្នែកហិរញ្ញវត្ថុពួកខ្ញុំគឺចេញមុខរ៉ាប់រងមួយចំនួនប្រកបណាស់នោះក៏មិនមែនជាទូនាទីពួកយើងដែរខ្ញុំជួយមិនទៀមទាអីទេឥឡូវក្រុមហ៊ុនឃើញចំណុចហ្នឹងក៏ឲ្យរង្វាន់ដល់ពួកយើងពួកយើងក៏អរគុណក្រុមហ៊ុនដែរអ្នកគ្រូជូខ្ញុំមិនមែនដណ្ដើមជាមួយអ្នកគ្រូទេខ្ញុំគ្រាន់តែរៀបរាប់ធាតុពិតឥឡូវឈ្មោះចាស់ចាយពួកយើងមានម្នាក់ណាអាចឲ្យប្រាក់តាមកងត្រាពន្យាពេលមួយខែពីរជារឿងធម្មតាទៅហើយបើប្រាក់ដែលអតិថិជនឲ្យមកសិតតែគិតលើផ្នែកហិរញ្ញវត្ថុអញ្ចឹងផ្នែកលក់ពួកខ្ញុំគ្មានលទ្ធផលការងារអីគួរនិយាយទេអញ្ចឹងកូនចាស់ខ្ញុំមិនបាក់បាយទៅហើយទេតែមិនអាចដូចគោចំហគិតពីបញ្ហាគោលការណ៍ក្រុមហ៊ុនគួរតែមានរង្វាន់ឲ្យនឹងការពិន័យបែងចែកច្បាស់លាស់ណាក្រោយពីអនុវត្តគោលការណ៍អ្នកដលក់ដែលមានការទៀមទាចំពោះខ្លួនឯងគឺត្រូវប្រមូលប្រាក់មុនពេលកំណត់បែបនេះគឺសុទ្ធតែមានប្រយោជន៍ចំពោះក្រុមហ៊ុនទាំងអស់ខ្ញុំយល់ថាលីណានិយាយមិនខុសទេពួកយើងគឺប្រេនធំរាល់ទឹកប្រាក់ដែលលក់ចេញសុទ្ធតែភ្ញាក់ផ្អើលពួកយើងត្រូវមានកេរ្តិ៍ឈ្មោះចែកចាយមិនដូចជាការលក់ប្រេនតូចៗមានតម្លៃកំណត់ទេពួកយើងឲ្យលុយគេមុនតើបានតំណែងក្រោយឈ្មោះចែកចាយទាំងអស់គឺសុទ្ធតែសហការផ្នែកសម្ដែងនាយកាអីគឺខ្វែងគ្នាសម្បី Brander ក៏អាចទៀមទាឲ្យឈ្មោះចែកចាយចូលតំណែងដៃលុយសុទ្ធដែរឲ្យលុយមុនទើបអាចតំណែងហេតុអី Brand ធំដូចពួកយើងត្រូវឲ្យគេខំក្រងខ្ញុំយល់ថាមិនអាចពីគ្រោះទេគ្រប់គ្នាមានធ្លាប់គិតទេប្រមូលប្រាក់តំណែងក្រោយទៅយកមកវិញគឺជាប្រាក់របស់ពួកយើងតែប៉ុណ្ណោះហេតុអីត្រូវឲ្យរង្វាន់នោះនេះជាប្រយោជន៍ក្រុមហ៊ុនស្ដាប់ទៅហើយអញ្ចឹងនរណាលះបង់ពលកម្មហ្នឹងអ្នកនោះគឺយើងលីណាផ្នែកលក់កូនតំណគ្នាប្រឹងប្រយ័ត្នបន្តិចទៅទៅប្រជុំនឹងការងារដែលខ្លួនឯងត្រូវធ្វើទៅ CEO ប៉ណ្ណចុះអ្នកគ្រូជូមើលទៅថ្ងៃនេះអ្នកគ្រូដូចជាសប្បាយចិត្តណាស់ណោះចាមើលទៅការកែប្រែមិនប្រកាសថាជារឿងអាក្រក់ទេគោលការណ៍នៅលើកនេះគឺកែប្រែល្អណាស់មានផលប្រយោជន៍ផ្នែកហិរញ្ញវត្ថុហើយនេះហើយទៅអ្នកគ្រូនិយាយអញ្ចឹងអេ
កុំនិយាយអញ្ចឹងលោកនិយាយអញ្ចឹងវាដូចជាមូលបង្កាច់ខ្ញុំហើយខ្ញុំមិនមែនជាមនុស្សលោភលន់និងប្រយោជន៍តិចតួចនោះទេយ៉ាងណាគោលការណ៍នឹងគឺជំរុញឲ្យគ្រប់គ្នាបន្តឿននឹងទាប្រាក់ដែរប្រាក់គឺដាក់ចូលករណីក្រុមហ៊ុនហើយវាល្អចំពោះស្ថានការណ៍ទៅខ្ញុំគ្រប់គ្រងមែនណាស៊ីនុនឹងដឹងពីហាងឆេងទេនៅគឺទីប្រាក់ពីឈ្មោះចាយចាយមិនមែនដកចេញពីហាងបាយខ្ញុំទេដោយសារគេត្រូវការកំណត់គឺគេចង់ចម្ពាក់គេក៏ត្រូវការពេលវេលាបង្វិលដែរនេះជាបណ្ដៃក្នុងការរកស៊ីនេះមិនដឹងទេកងត្រាស់ដែរពួកយើងចុះជាមួយឈ្មោះចាយចាយនឹងគួរតែដឹងច្បាស់ហើយពន្យាពេលបង់ប្រាក់មួយថ្ងៃគឺត្រូវបង់ថ្លៃពន្ធ 1% 1,000 បើលើពី2ខែបញ្ចប់កងត្រាស់ដែរស្វ័យប្រវត្តិរំសាយសិទ្ធចាយចាយសង្កាយខកខាតនាងឆោតពេកហើយនាងមិនតន់ប្រឡូកក្នុងអាជីពទេនៅនិយាយកងត្រាស់ជាមួយឈ្មោះចាយចាយ7-8ឆ្នាំហើយនាងជឿថាគេទាំងកាភៀងនាងទេបានជាចុះកងត្រាស់ត្រូវតែអនុវត្តតាមពីដើមមកពួកយើងសហការបែបហ្នឹងដូច្នេះហើយនាងត្រូវតែកែហើយខ្ញុំប្រាប់នាងក្នុងក្រុមកិច្ចការចាប់ផ្ដើមឯងក៏ខ្លាំងដែរម្ល៉េះហ៎ត្រូវស្ដាប់តាមឯងទាំងអត់ត្រូវទេហ៎ខ្ញុំមានគ្រប់គ្រងផ្នែកលក់នាងត្រូវស្ដាប់តាមម្យ៉ាងទៀតអនុវត្តកែប្រែចាប់ពីថ្ងៃនេះកែប្រែម្ដងនាងស្អីនិយាយត្រឹមខ្ញុំបានហើយកុំលេងដល់ម្ដងខ្ញុំយើងនិយាយដល់ម្ដងឯងវាយ៉ាងម៉េចហ៎និយាយម្ដងទៀតមើលចង់ត្រូវមែនទេលេងយើងរាល់ជប់ភ្លាមលេងយុយលេងគេទៅលេងគេទៅបើបាបគេពេកហើយអង្គគ្នាពីរអ្នកវាយគេម្នាក់ហោះហែតពេកហើយកញ្ញាជើងខ្ញុំសត្វតែស្នាមឈាមបាននេះនេះជាគម្រូក្នុងនាមជាបុគ្គលិកស៊ីអូលោកក៏ឃើញដែរអ្នកណាធ្វើបាបអ្នកណានៅទូលពិតគេមុនទៀតទេបិទមាត់ទៅមិនទាន់រឿងធំទៀតមែនទេបានហើយខ្ញុំមើលទៅនាំគ្នាទៅធ្វើការវិញណាអឺមកពីណាទៅពីរបស់យើងស៊ីអូលីណានគ្មានចេតនាទេក៏មិនទោសគេអីនេះគឺបណ្ដាលពួកគេអញ្ចឹងពួកនឹងតាមធម្មតាមិនធ្វើការទេមិនយកចិត្តទុកដាក់ទេយើងបណ្ដាលពួកគេទៅហើយឥឡូវហ៊ានវាយអ្នកផ្សេងទៀតដឹងថាថ្ងៃក្រោយមានសីកាឡានចិត្តទេចាចាចាសុទ្ធតែកំហុសខ្ញុំអញ្ចឹងមិនទោសខ្ញុំមកក៏មិនទោសលីណានបានទេគេហ៊ានវាយស៊ីនុទៅហើយនេះនឹងជួយនិយាយឲ្យគេទៀតស៊ីនុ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 ទៀតហើយចុះបើថ្ងៃណាខ្ញុំធ្វើបាបស៊ីនុលោកបញ្ឈប់ខ្ញុំដែរទេនេះក៏ពួកនិយាយស្អីរឿងមួយអត់ដឹងរឿងមួយបាត់ទេត្រូវហើយហេតុអីនិយាយដល់ស៊ីនុនាងក៏ខឹងមិនក៏នាងទើសឈិតជាមួយនឹងគេជួតែលោកនឹងហើយលោកចេះតែអាណិតគេលោកត្រូវអ្នកផ្សេងធ្វើបាបកាលនោះពេលដែលខ្ញុំតស៊ូជាមួយលោកនៅខាងក្រៅខ្ញុំផឹកដល់ស្វឹងមិនក៏លោកមិនជឿខ្ញុំផងខ្ញុំបានមើលថែនាងទេខ្ញុំអត់ការពារនាងទេម្យ៉ាងទៀតរឿងនោះដូចរឿងនេះដែរទេមិនក៏ថាមិនដូចគ្នាព្រោះតែមនុស្សខុសគ្នាព្រោះតែស៊ីនុលោកយកខ្ញុំមកចាត់ការមែនទេនាងក៏ពុំនិយាយស្អីលីណានធ្វើខុសគួរតែទទួលការពិន័យអញ្ចឹងហើយសិនចាចាខ្ញុំប្រាប់លោកណាបើលោកចង់មិនឈប់ស៊ីណានខ្ញុំក៏ឈប់ដែរខ្ញុំទ្រាំនឹងលោកច្អាត់ច្អន់ហើយព្រោះតែស៊ីនុក្មេងជាងខ្ញុំស្អាតជាងខ្ញុំខ្ញុំស្រឡាញ់លោកតែម្ខាងខ្ញុំគួរតែរាប់រងគ្រប់យ៉ាងនាងដឹងថាកពុះនិយាយស្អីទេនេះគឺជាក្រុមហ៊ុននឹងចេះសិតទៅខ្ញុំនិយាយជាមួយលីណានសិនកុំឲ្យខ្ញុំស្អប់លោកណាសូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីបានទស្សនាខ្សែភាពយន្តភាគចិនជាច្រើនទៀត
值得。